ហើយសួស្តីពុកម៉ែបងប្អូនអ្នកស្វាគមន៍មកកាន់របៀបចាក់ថតអូខេថ្ងៃនេះខ្ញុំយកវីដេអូចាស់តាំងពីថតនៅឆ្នាំ2018កន្លងតែអត់ដឹងខែអីយើងថ្ងៃទី5ថ្ងៃទី4ទី5ហ្នឹងខ្ញុំថតតាំងពីឆ្នាំ2018ដើមខែហ្នឹងឯងហើយវីដេអូនេះដាក់ចំណីឲ្យអឌីនស៊ីតាំងពីនៅតូចចាស់ចំណីសត្វស្ទាវព្រោះអត់ដាក់ទ្រុងរួចចាស់ឡើយវាពីមុនគឺខ្ញុំបន្តែអ្នកគ្នាអញ្ចឹងអ្នកគ្នាទស្សនាបានហ្នឹងឯង ខ្ញុំចង់និយាយថាអ្នកគ្នាថាវីដេអូនេះថតតាំងពីឆ្នាំ2018ហើយទៅដល់លូត2ផេកមកទេហើយហ្នឹងឯងអ្នកគ្នាទស្សនាបានមានចកាកែវមានលីងក្រូមមានអីអីហ្នឹងហ្នឹងឯងអញ្ចឹងអ្នកគ្នាទស្សនាបានហើយទៅអីបានហ្នឹងឯងអញ្ចឹងខ្ញុំបានយកតែប៉ុណ្ណឹងអ្នកគ្នាវីដេអូ មានច្រើនអ្នកគ្នាវីដេអូតាំងពីថតឆ្នាំ2018មកខ្ញុំយកមកផុសច្រើនអ្នកគ្នាថ្ងៃហ្នឹងខ្ញុំផុសច្រើនខ្លាំងមែនទែនហ្នឹងឯងអញ្ចឹងក៏អរគុណសម្រាប់ការទស្សនាវីដេអូក៏អរគុណសម្រាប់ការជួយចុចណាចនិង Subscribe អរគុណខ្លាំងមែនទែនអ្នកគ្នា